សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលអ្នកខ្ញុំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្ថបទពីឆាណែលខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមស្ងាត់ស្ងាត់ទេបុព្រឹកនឹងជីដេវីតដឹកដៃគ្នាឡើងភ្នំម្ដងលំហែអារម្មណ៍ខ្លះយ៉ាងផ្អែមល្ហែមដើម្បីឲ្យដឹងកាន់តែច្បាស់ក៏ដូចជាបានទស្សនាន
ានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែកុំភ្លេចក្នុងការចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗកាន់តែលម្អិតពី Channel របស់ខ្ញុំជាការពិតណាស់ដោយដែលប្រចាំមិត្តបានជម្រុញបង្ហាញអំពីគូស្នេហ៍មួយគូគឺកញ្ញាទេពបព្រឹកនិងលោកជា David ដែលតែងតែបង្ហាញភាពផ្អែមល្ហែមជាខ្លាំងលើបណ្ដាញសង្គមជារឿយៗជាស្ដែងផងដែរនោះតារាទាំងពីរអ្នកនេះមានទំនាក់ទំនងស្នេហា5ឆ្នាំមកហើយដែលពិតជាស្អិតនិងផ្អែមល្ហែមខ្លាំងជាមួយគ្នាមិនអាចបាត់គ្នាបានឡើយធ្វើឲ្យអ្នកគាំទ្រមិនតិចអ្នកទេដែលច្រណែននឹងស្នេហារបស់ពួកអ្នកទាំងពីរដោយឡែកទៀតសោតកាលពីថ្មីថ្មីនេះគូស្នេហ៍តារាចម្រៀងមួយគូនេះបានធ្វើដំណើរកំសាន្តទៅលេងបែបឡើងភ្នំវិញម្ដងទេសភាពប្លែកបែបព្រៃភ្នំជាមួយគ្នាគឺមើលទៅពិតជាមានក្តីសុខនិងមានសុភមង្គលខ្លាំងណាស់ជា David និងលោកចាលោកជា David ជាមួយនឹងកញ្ញាទេពប្រើកបានដឹកដៃគ្នាកំសាន្តនៅឯព្រៃភ្នំផ្ដិតយកធម្មជាតិបែបស្រស់បំព្រងថែមទាំងជួបជាមួយនឹងរូបសម្រស់ដ៏ស្រស់ស្អាតពីកញ្ញាទេពប្រើកទោះជាស្លៀកពាក់និងឈុតបែបណាក៏កញ្ញាទេពប្រើកនៅតែមើលទៅស្រស់ស្អាតចាបែបស៊ីវិល័យដដែលគឺពិតជាស្រស់ស្អាតនឹងមើលទៅពិតជាផ្អែមល្ហែមខ្លាំងណាស់នេះហើយគឺជារូបភាពរបស់កញ្ញាទេពប្រឹកជាមួយនឹងលោកជា David បានដឹកដៃគ្នាឡើងភ្នំកំសាន្តប៉ុន្តែកញ្ញាទេពប្រឹកនឹងលោកជា David មិនបានបញ្ជាក់ថាឡើងភ្នំនៅឯណានោះទេប៉ុន្តែតាមការមើលឃើញនេះគឺពិតជាធម្មជាតិស្រស់ស្អាតបំព្រងខ្លាំងណាស់ពិតជាគួរចង់ឲ្យទៅកំសាន្តមែននេះគឺជាគូស្នេហ៍មួយគូក្រោយពេលចប់ភ្ជុំបានដើរកំសាន្តទៅឯពេលឡើងភ្នំនេះគឺពិតជាពេលវេលាដ៏ស័ក្តិសមក៏ដូចជាមិនសូវមានមនុស្សច្រើនអ៊ូអរថែមទាំងរដូវកូវីដផងលោកជា David ជាមួយនឹងកញ្ញាទេពប្រឹកជ្រើសរើសយកកន្លែងស័ក្តិសមសម្រាប់ដើរកំសាន្តដោយមិនបាច់ភ័យខ្លាចជាមួយនឹងកូវីដចា៎ដូច្នេះតបតព័ត៌មានក៏ដូចជារឿងរ៉ាវរបស់កញ្ញាទេពប្រឹកជាមួយនឹងលោកជា David គឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel របស់ខ្ញុំទៀតតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃក៏ដូចជាអត្ថបទព័ត៌មានចំណេះដឹងផ្សេងផ្សេងបន្ថែមទៀតនោះសូមប្រិយមិត្តជួយ Subscribe និង Like Channel របស់ខ្ញុំសូមអរគុណនិងសូមគោរពលា